ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបឆែកមើលលុយអិនចន់សម្រាប់បងប្អូនធ្វើការផ្នែកសំណង់នៅប្រទេសកូរ៉េអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅមើលវីដេអូរបស់យើងទាំងអស់គ្នាបាទអញ្ចឹងជាដំបូងបងប្អូនទាំងអស់គ្នាចូលទៅកាន់ App Store ឬក៏ Play Store download កម្មវិធី CW នេះដែលមានឈ្មោះថា Console Controlja គុងជេវេអញ្ចឹងនៅពេលដែលចូលមកដល់កម្មវិធីរបស់វាបងប្អូនទាំងអស់គ្នាមើលនៅខាងលើមានសញ្ញារូប Profile នៅពេលដែលបងប្អូនទាំងអស់គ្នាចុចចូលមកដល់ Profile ហើយវានឹងចេញជម្រើស2សម្រាប់បងប្អូនទាំងអស់គ្នារើសអញ្ចឹងបងប្អូនទាំងអស់គ្នាអាចរើសខាងលើក៏បានខាងក្រោមក៏បានតែខាងលើវាស្រួលងាយស្រួលជាងអញ្ចឹងក្នុងវីដេអូនេះដោយសារតែខ្ញុំបង្កើតលើរួចហើយខ្ញុំបង្កើតតាមកាតម្ដងអញ្ចឹងចុចចូលកន្លែងបង្កើតកាតហើយខាងលើវាមានជម្រើស2 Hana Enhang ឬក៏កាត Ujikuk បងប្អូនរើសមកបើសិនជាកាតបងប្អូនទាំងអស់គ្នា Hana Enhang ដូចរបស់ខ្ញុំនេះអញ្ចឹងបងប្អូនទាំងអស់គ្នាចុចយក Hana Enhang អញ្ចឹងគេឲ្យយើងដាក់លេខកាតរបស់យើងនៅចន្លោះទី3វាមាន4ខ្ទង់ហើយលេខ4នឹងមាន4ខ្ទង់ដូចគ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាវាយលេខកាតបញ្ចូលទៅបន្ទាប់ពីបញ្ចូលលេខកាតអានចន់របស់អ្នកទាំងអស់គ្នាហើយខាងក្រោមនេះគឺបងប្អូនទាំងអស់គ្នាបញ្ចូល ID card បាទបន្ទាប់ពីបញ្ចូល ID card ហើយបងប្អូនទាំងអស់គ្នាចុច log in ខាងក្រោមនេះមកម្ដងកន្លែងនេះបងប្អូនទាំងអស់គ្នាចុចយកខាងលើ shooter alpha in ជើងនេះមកបាទមកដល់កន្លែងនេះសម្រាប់បងប្អូនទាំងអស់គ្នាដែលភ្ជាប់ line ក្រោម 40,000 បងប្អូនយកaltaphone នេះមកហើយឬប្រព័ន្ធទូរស័ព្ទដែលបងប្អូនទាំងអស់គ្នាប្រើអញ្ចឹងខ្ញុំប្រើ LGU+ ខ្ញុំចុចយក LGU+ ហើយចុច Suntech ខាងក្រោមនេះហើយបងប្អូនទាំងអស់គ្នាចុចគ្រីសខាងលើនេះយកទាំងអស់មកបាទចុចគ្រីសខាងលើនេះបន្ទាប់មកបងប្អូនទាំងអស់គ្នាចុច Muncha ខាងក្រោមនេះ Muncharo នេះបាទចូលមកដល់កន្លែងនេះបងប្អូនដាក់ឈ្មោះឡាតាំងជាអក្សរធំហើយលេខ ID card ម្ដងទៀតមកបាទហើយអាខាងលើគេបងអស់ហ្នឹងអីរឿមគេមកឲ្យយើងដាក់ឈ្មោះជាអសរឡាតាំងមកឈ្មោះបងប្អូនទាំងអស់គ្នាអាចដាក់ជាអសរធំទាំងអស់ត្មងមកវាស្រួលជាងបាទខ្ញុំដាក់ឈ្មោះខ្ញុំហើយឥឡូវខ្ញុំដាក់ ID card ម្ដងពេលបងប្អូនទាំងអស់គ្នាបញ្ចូលឈ្មោះហើយបញ្ចូលលេខ ID card ហើយវាយលេខទូរស័ព្ទហើយអាខាងក្រោមនេះគេឲ្យយើងបញ្ចូលលេខដែលបានឃើញនៅខាងឆ្វេងអញ្ចឹងបងប្អូនឃើញលេខប្រហែលដាក់លេខប៉ុណ្ណឹងមកអញ្ចឹងខ្ញុំវាយតាមដែលគេដាក់ឲ្យ85364បាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាវាយហើយលេខដែលបានគេដាក់ឲ្យហើយខាងឆ្វេងវាយបញ្ចូលប្រអប់ខាងស្ដាំមកហើយបងប្អូនទាំងអស់គ្នាចុចគ្រីសនៅកន្លែងនេះបាទចុចគ្រីសនៅខាងឆ្វេងហ្នឹងមកហើយបងប្អូនទាំងអស់គ្នាចុចអូខេបន្ទាប់មកបងប្អូនចុច hack inបាទបន្ទាប់ពីចុច hack in ហើយបងប្អូនទាំងអស់គ្នារងចាំសារ6ខ្ទង់ដែលគេផ្ញើចូលលេខទូរស័ព្ទរបស់យើងបាទនេះគឺលេខវាលោតមកនៅលើនេះហ្មងអញ្ចឹងខ្ញុំចុចយកហើយខ្ញុំចុច in ជើង hack in ខាងស្ដាំនេះបាទនេះគឺលុយអានចាន់ដែលយើងទទួលបានបាទខ្ញុំតែទទួលបានប្រមាណ82ថ្ងៃទេបាទហើយបងប្អូនទាំងអស់គ្នាសម្រាប់អ្នកដែលលោកចូលតាមភូនីនជើងខាងលើគឺវាងាយស្រួលជាងហើយបងប្អូនទាំងអស់គ្នាវាយឈ្មោះហើយ ID card និងលេខទូរស័ព្ទដូចគ្នាទេអញ្ចឹងបងប្អូននៅពេលដែលទទួលបានលេខកូដ6ខ្ទង់គេផ្ញើសារមកហើយវាយចូលហើយវានឹងមកដល់កាន់ Pioneer ជើងទាំងឡងនេះអញ្ចឹងបងប្អូនទាំងអស់គ្នាមានជម្រើស3សម្រាប់ខ្ញុំយកដាក់លេខកូដទៅវាស្រួលជាងបងប្អូនទាំងអស់គ្នាចុចយកអាសោគូសនេះទី2នេះក៏បានដែរបាទនៅពេលដែលដាក់លេខកូដ6ខ្ទង់ផ្ទាល់ខ្លួនខ្លួនឯងហើយដាក់លេខអីក៏បានដែរអញ្ចឹងបងប្អូនទាំងអស់គ្នាឡូកតាម OnePass login ខាងលើនេះមកហើយដាក់លេខកូដបងប្អូនទាំងអស់គ្នាដែលទើបបង្កើតថ្មីនឹងមកវានឹងចូលមកដល់ទំព័រលុយអានចន់របស់បងប្អូនទាំងអស់គ្នាហើយបាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះបើសិនជាពេញចិត្តសូមកុំភ្លេចចុច Like និង Subscribe Channel ខ្ញុំផងអរគុណច្រើនជម្រាបលា